ខ្ញុំបាទគាត់មកវាវែកខេត្តពោធិ៍សាត់វាជីកដាលេងទៅមើលភ្នំ 5000 ដុល្លារចាំតាមអាទិត្យស្គៀបស្អាតនេះណាគឺខ្ញុំរបស់ឯងផងនោះអូខេតាមខ្ញុំទាំងអស់គ្នា
rúa. Lẽ ai hay nè, hay lại nếp bộ để บ่าวๆเมื่อน่ะชมทอดภาษาเทศภาพสะอาดไปเลยทอดติเป็ดทอดมันได้ทอดติดแน่ YouTube บ่ญาติครับจิไปยสลอครับ ក្រោបផ្លែច្រើនតែមានចកាបកគេណែមានចកាបោះញ៉ាំមិនបាទថតប៉ុណ្ណឹងឯង